ចាឥឡូវមកបងត្រីកន្លែងបឹងរាំងទៀតបងប្អូនប៉ុន្តែមកវគ្គនេះយកតំណាញ់មកហ៊ុន8មកបងទឹកស្រក10បាតបាត់ខានមកតែប្រហែលថ្ងៃសោះឯបើឯងមិនដើរទៅក្រោមនោះទៅជន់ទូកហ្នឹងផ្លាតហ្នឹងបាក់លើដើមឡូវហើយដើរដើរគៀនគៀនទៅអន់ជិលចោះហើយចិត្តដើរលើទូកទៅអ៊ំដល់កដាលទៅទឹកច្រើនផងទៅមើលមើលនឹងបានត្រីអត់ទេបងប្អូនហើយឈប់លោតហើយចូលហើយចឹងវគ្គមុនដាក់ប៉ាំងលោតព្រូកាឡាធំដល់វគ្គនេះកាឡាទូចឡើងលោតហើយចុះអូសទៅត្រីចង់ទឹកស្រកអង្គដល់បាតហើយត្រកលឿនខែនឹងតាមបឹងតខានមកមួយអាទិត្យអីដល់បាតហើយលឿនទៅឡៃអូអត់ឃើញនោះទឹកស្រកច្រើនណាស់បងប្អូនអើយដល់ពេលទឹកស្រកចឹងទៅត្រីសក៏វាស្បាយតាមនឹងដែរនៅតកូនតិចតួឥឡូវឆ្វាយដាក់មកតំណាញ់ទៀតហើយស្រកលឿនខានមកតែប្រហែលថ្ងៃសោះបងប្អូនមើលយ៉ាងដល់បាតខែនឹងលឿនណាទឹកបឹងតើយើងខានមករោប្រឹមតែមួយអាទិត្យអីដល់បាតអស់គឺស្រកច្រើនស្រកអង្គឃើញដីនៅទឹកតិចតិចលឿនហ្មង